Hang sok visa chong ao kon khmae score wai dai chi robos khluon chua rong kon ao nyak kontro mơ rueng te phatha pat chi ruk sangha hoy min tuk chet lo propai men lok hang sok visa nang chua rong phiep yun muay sa dai aich dak manu ban chumnun 264 neak ao nyak kontro ko do chi mot phak robos lok chou rum tusana phiep yun aikasa khmae rueng te phatha នៅ រុស្ស៊ី ថ្ងៃ ទី 8 ខែ មេសា ឆ្នាំ 2023 ស្អែក នេះ បើ តាម ការ ឲ្យ ដឹង ពី content creator រូប នេះ ថា ការ ដែល លោក ធ្វើ បែប នេះ គឺ មាន បំណង ចំនួន 2 ធំ ធំ ទី 1 ដើម្បី ជួយ ផ្សព្វផ្សាយ រឿង ទេពហត្ថា ឲ្យ កូន ខ្មែរ បាន ដឹង និង ស្គាល់ នៅ អ្វី ដែល ជា របស់ ខ្មែរ ក្នុង នាម ជា កូន ខ្មែរ ម្នាក់ ទី 2 លោក ផ្ទាល់ ចង់ បង្កើត ទំនាក់ ទំនង ជាមួយ អ្នក គាំទ្រ របស់ ខ្លួន បន្ថែម ទៀត សូម ជម្រាប ថា ទេពហត្ថា គឺ ជា ភាពយន្ត បង្ហាញ ពី ប្រវត្តិ និង ការ ចងចាំ ពី របាំ ក្បាច់ បុរាណ ខ្មែរ ឬ របាំ ព្រះរាជ ទ្រព្យ ដែល ដឹកនាំ ដោយ លោក Xavier de Lauzan ភាពយន្ត នេះ ផ្ដោត លើ សាច់ រឿង សំខាន់ ចំនួន 2 ជា ការ បង្កើត ក្បាច់ របាំ នាង វឌ្ឍនា ទេវី ដោយ ព្រះរាម នរោត្តម បុប្ផា ទេវី ជា ស្នា ព្រះហស្ត ចុង ក្រោយ របស់ ទ្រង់ នឹង ប្រវត្តិ របាំ ព្រះរាជ ទ្រព្យ តាំង ពី ឆ្នាំ 1906 ភាពយន្ត នេះ ទៀត សោត បាន ឧទ្ទិស ចំពោះ សម្ដេច រាជ បុត្រី ព្រះរាម នរោត្តម បុប្ផា ទេវី ដែល ទ្រង់ បាន ចូល រួម លើក ស្ទួយ របាំ ព្រះរាជ ទ្រព្យ ខ្មែរ ឲ្យ ល្បី រន្ទឺ ព្រម ទាំង បាន ចូល ជា បញ្ជី បេតិកភណ្ឌ វប្បធម៌ អរូបី នៃ មនុស្ស ជាតិ កាល ពី ថ្ងៃ ទី 7 ខែ វិច្ឆិកា ឆ្នាំ 2003 ផង ដែរ ត្បិត តែ រឿង នេះ ឆ្លោះ បញ្ចាំង ពី ប្រវត្តិ នៃ របាំ ព្រះរាជ ទ្រព្យ ក្តី ក៏ប៉ុន្តែ ចាប់តាំង ពី មាន ការ ចាក់ បញ្ចាំង តាម រោង កុន កាល ពី ថ្ងៃ ទី 1 មេសា មក ពុំ មាន អ្នក ទៅ ចូល រួម គាំទ្រ ទស្សនា ច្រើន ឡើយ ដោយ អ្នក លេង បណ្ដាញ សង្គម ខ្លះ បាន បង្ហោះ នា ពេល កន្លង ទៅ ថា មួយសារ មាន កៅអី ទំនេ សឹង តែ ទាំង អស់ ទៅ ហើយ ពោល គឺ មិន សូវ មាន អ្នក ចូល រួម ទស្សនា ច្រើន កុះករ នោះ ទេ ក្រោយ ពី មាន ការ ផុស បែប នេះ ក៏ មាន តារា ចម្រៀង តារា សម្ដែង ក៏ ដូច ជា content creator មួយ ចំនួន បាន ចេញ មក បំផុស ស្មារតី ឲ្យ កូន ខ្មែរ នាំ គ្នា ទៅ ចូល រួម គាំទ្រ ភាពយន្ត មួយ នេះ រួម មាន តារា ចម្រៀង លោក ជី ដាវីត តារា សម្ដែង កញ្ញា នីមនី នាត កញ្ញា រចនា រាវឌី ព្រម ទាំង លោក ហេង វិស្នា និង តារា សិល្បៈ ជា ច្រើន រូប ទៀត គូ បញ្ជាក់ ថា ភាពយន្ត ឯកសារ មួយ នេះ ក៏ ធ្លាប់ បាន ចាក់ បញ្ចាំង ជា លើក ដំបូង នៅ សាល មហោស្រព ចតុមុខ កាល ពី ថ្ងៃ ទី 26 ខែ មិនិនា ឆ្នាំ 2023 ក្រោម ព្រះរាជ វត្តមាន របស់ ព្រះ ករណា ព្រះ បាទ សម្ដេច ព្រះ បរម នាថ នរោត្តម សីហមុនី ព្រះ មហា ក្សត្រ នៃ ព្រះ រាជា ណាចក្រ កម្ពុជា ដែល នេះ ពិត ជា មហា កិត្តិយស ណាស់ សម្រាប់ អ្នក ដែល បាន រួម ចំណែក នៅ ក្នុង ការ ផលិត ខ្សែ ភាពយន្ត ឯកសារ មួយ នេះ